បងបងអរគ្នាមកឆ្លើយតប comment បងប្រុសគាត់ចង់របៀបធ្វើ Prius 010របៀបដាក់ P កុំឲ្យវា unlock auto ដោយវីដេអូមុនហ្នឹងគឺខ្ញុំបានធ្វើលើ Prius ចាប់ពីឆ្នាំ012ទៅអញ្ចឹងថ្ងៃនេះខ្ញុំមកបង្ហាញបាទមកបង្ហាញរបៀបធ្វើនៅលើ Prius 010បាទ Prius 010អញ្ចឹងសម្រាប់ Prius 010គឺវិធីធ្វើគឺផ្សេងគ្នាបងបងខុសពី012បាទដោយ010ជាដំបូងគឺបាទដោយសារឡាននេះឆេះគឺជាដំបូងគឺយើងត្រូវពន្លត់ឡានសិនបាទពន្លត់ឡាន ហើយបន្តមកទៀតនេះមកចាក់ឡុកវាមកយើងចាក់ឡុកទាំង4ទ្វារតែម្ដងណាបាទហើយបន្តមកយើងចុច start ប៊ូតុង start នេះពីរដងដោយយើងអត់ជាន់ហ្វ្រាំងទេបាទ1 2បាទវាចេញភ្លើងប៉ុន្តែវាអត់ទាន់ឆេះម៉ាស៊ីនទេបាទហើយបន្ទាប់ពីហ្នឹងទៀតនេះបងមកចុចកន្លែងនេះចុចឲ្យគ្រប់5វិនាទីហើយយើងបន្លែងណាបាទតា1 2 3 4 5នេះឃើញទេបងបងលុយឃើញវាលោតទេបាទអញ្ចឹងបន្ទាប់ពីវាលោតមិញហើយយើងធ្វើការបញ្ឆេះវាមកបាទជាន់ហ្វ្រាំងឲ្យដេមកបាទអញ្ចឹងឡានយើងឆេះហើយបាទនេះវា unlock បាទអញ្ចឹងខ្ញុំសាកដាក់ដេឃើញ lock ទេបងបងឃើញ lock ទេអញ្ចឹងដល់ពេលខ្ញុំចុច P វិញបាទគឺវានៅដដែលបាទគឺវាអត់ unlock auto ដូចមុនទេបាទដោយសារតែយើងបាន set វារួចហើយបាទហើយនេះគឺជារបៀបដែលយើងធ្វើសម្រាប់ Prius 010របៀបដាក់ P កុំឲ្យ unlock auto បាទអញ្ចឹងវីដេអូមានតែប៉ុណ្ណឹងទេអរគុណច្រើនបងប្អូនទាំងអស់គ្នា។